ចូលប្រុងប្រយ័ត្នចំពោះមនុស្សល្អនៅពេលដែលគេចាប់ផ្ដើមហត់នឿយនឹងការធ្វើជាមនុស្សល្អពីព្រោះមនុស្សភាគច្រើនតែងតែយល់ច្រឡំចំពោះចិត្តសប្បុរសពួកគេគិតថាវាគឺជាភាពទន់ខ្សោយពួកគេគិតថាវាគ្មានគ្រោះថ្នាក់អ្វីឡើយពួកគេគិតថាវាគ្មានដែនកំណត់នោះទេប៉ុន្តែមនុស្សល្អមិនមែនជាមនុស្សដែលគ្មានសមត្ថភាពបង្កគ្រោះថ្នាក់នោះទេគេគ្រាន់តែជាមនុស្សដែលចេះគ្រប់គ្រងខ្លួនឯងគេជ្រើសរើសយកភាពអត់ធ្មត់គេជ្រើសរើសយកការទប់ចិត្តគេជ្រើសរើសមិនធ្វើតាមអារម្មណ៍ឆេវឆាវដែលអ្នកដទៃតែងតែបណ្ដោយខ្លួនតាមនោះឡើយប៉ុន្តែមនុស្សគ្រប់រូបសុទ្ធតែមានដែនកំណត់រៀងៗខ្លួនហើយនៅពេលដែលមនុស្សល្អម្នាក់ត្រូវបានគេរុញច្រានឲ្យហួសពីដែនកំណត់នោះនៅពេលដែលភាពអត់ធ្មត់របស់គេត្រូវបានគេយល់ច្រឡំថាជាភាពទន់ខ្សោយនៅពេលដែលការផ្ដល់កិត្តិយសរបស់គេត្រូវបានគេមើលរំលងអ្វីនឹងផ្លាស់ប្ដូរវាមិនមែនផ្លាស់ប្ដូរដោយសម្លេងខ្លាំងៗឬដោយភាពភ្ញាក់ផ្អើលនោះប៉ុន្តែវានឹងផ្លាស់ប្ដូរជារៀងរហូតពីព្រោះនៅពេលនេះគេលែងមានអារម្មណ៍ថាត្រូវទប់ចិត្តទៀតហើយវិន័យដដែលដែលធ្លាប់ធ្វើឲ្យគេខ្លាចជាមនុស្សចិត្តល្អនោះនឹងធ្វើឲ្យគេខ្លាចជាមនុស្សដែលគួរឲ្យខ្លាចបំផុតនេះគឺជាចំណុចដែលមនុស្សភាគច្រើនដឹងខ្លួនយឺតពេលទៅហើយដូច្នេះកុំយល់ច្រឡំថាភាពស្ងប់ស្ងាត់គឺជាការគ្មានសមត្ថភាពកុំយល់ច្រឡំថាចិត្តល្អគឺជាភាពទន់ខ្សោយពីព្រោះមនុស្សមួយចំនួនមានភាពសុខសាន្តមិនមែនដោយសារពួកគេខ្វះអំណាចនោះទេប៉ុន្តែដោយសារពួកគេជ្រើសរើសមិនប្រើប្រាស់វាតែប៉ុណ្ណោះហើយនៅពេលដែលជំរឿសនៃការមិនប្រើអំណាចនោះបានរលាយបាត់ទៅសុវត្ថិភាពរបស់អ្នកក៏នឹងរលាយបាត់ទៅដូចគ្នា